ខ្ញុំអនុញ្ញាតសូមថ្លែងបង្គំព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពឯកឧត្តមរដ្ឋលេខាធិការចាំការឯកឧត្តមលោកជំទាវអស់លោកលោកស្រីទាំងអស់ដែលមានវត្តមានទីនេះជាពិសេសលោកគ្រូគ្រូដែលអញ្ជើញមកពីសាកលវិទ្យាល័យហើយនិងបងប្អូនសិស្សានុសិស្សដែលជាកម្មវត្ថុចម្បងនៃប្រធានបទការជ្រើសរើសបាទដូចនៅក្នុងសន្ទរកថាបើកនិងអ្នកសម្របសម្រួលរួមទាំង MC បានបញ្ជាក់ដែរថាវេទិកាថ្ងៃនេះគឺជាឱកាសដ៏ល្អសម្រាប់ឲ្យអ្នកដែលអនុវត្តការងារផ្ទាល់បានជួបជាមួយនឹងក្រៅពីអ្នករាជការខ្លួនឯងដែលថ្លែងតែឃើញមុខគ្នារាល់ថ្ងៃថ្ងៃនេះយើងបានជួបជាមួយនឹងអ្នកថ្មីទៀតបាទបងប្អូនសិស្សានុសិស្សគ្រូអ្នកគ្រូមកពីសាកលវិទ្យាល័យរួមទាំងព្រះសង្ឃហើយនិងសមាជិកផ្សេងទៀតនៃវេទិកានៅថ្ងៃនេះដោយអ្នកសម្របសម្រួលបានបញ្ជាក់អញ្ចឹងថាខ្ញុំធ្វើការងារពាក់ព័ន្ធមួយការគ្រប់គ្រងងារសាធារណៈហើយការធ្វើផែនការធនធានមនុស្សនិងការជ្រើសរើសគឺជាផ្នែកមួយនៃការងារជំនាញរបស់ខាងខ្ញុំបាទនៅក្នុងប្រធានបទនេះខ្ញុំបានរៀបចំជាខ្លឹមសារសំខាន់ចំនួន3ទី1គឺពាក់ព័ន្ធជាមួយនឹងការធ្វើផែនការធនធានមនុស្សទី2ពាក់ព័ន្ធជាមួយការប្រឡងប្រជែងទី2នេះគឺវាមានបតិកលាគ្នាដោយសារតែយើងធ្វើផែនការដើម្បីយើងកំណត់ថាតើប្រមាណអ្នកដែលយើងត្រូវជ្រើសរើសជំនាញអីខ្លះមុខតំណែងខ្លះតមកទៀតបានចូលដំណាក់កាលទី2គឺការងារជ្រើសរើសហើយផ្នែកទី3គឺអត្ថប្រយោជន៍គឺជាព័ត៌មានដើម្បីតាក់ទាញថាបងប្អូននេះសម្រាប់ចិត្តថាចូលរដ្ឋឬមួយក៏យ៉ាងម៉េចបាទអញ្ចឹងខ្ញុំអនុញ្ញាតសូមចូលខ្លឹមសារទី1ទៀតផ្នែកទី1គឺពាក់ព័ន្ធការធ្វើផែនការធនធានមនុស្សបាទធ្វើផែនការធនធានមនុស្សអាចនៅក្នុងការធ្វើផែនការធនធានមនុស្សអាចថាមាននិយមន័យច្រើនប៉ុន្តែនៅក្នុងប្រធានបទយើងថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងការកំណត់តែចំនួននៃការជ្រើសរើសហើយកំណត់មុខតំណែងការជ្រើសរើសបាទអញ្ចឹងសំណួរសួរថាតើធ្វើម៉េចដឹងថាក្រសួងមួយហ្នឹងត្រូវការប៉ុន្មានអ្នកឧទាហរណ៍ថាក្រសួងរ៉ែត្រូវការ11នាក់ហេតុអ្វីក៏11នាក់ហេតុម៉េចក៏មិនមែន5នាក់មួយក៏ហេតុម៉េចក៏មិនមែន30នាក់បាទឬមួយក៏ក្រសួងពាណិជ្ជកម្មអត់អីក៏ជ្រើសរើស20នាក់បាទអញ្ចឹងការធ្វើផែនការគឺយើងធ្វើការយើងធ្វើសម្រាប់បែបបទនីតិវិធីកាលមុនបាទគោលការណ៍ដែលយើងធ្វើពីមុនគឺយើងធ្វើដោតទៅលើចំនួនចូលនិវត្តន៍បាទដោតលើចំនួនចូលនិវត្តន៍អញ្ចឹងមានន័យថាបើក្រសួងស្ថាប័នណាមួយឧទាហរណ៍តែក្រសួងពាណិជ្ជកម្មចូលនិវត្តន៍11នាក់អញ្ចឹងយើងរើសមកវិញ11នាក់រើស11នាក់ហើយយើងធ្វើតាមចំនួនចូលនិវត្តន៍នេះយើងបង្កើតបានជាតារាងមួយនៅខាងស្ដាំដៃពណ៌សហ្នឹងគឺមានឈ្មោះក្រសួងនិងចំនួនក្របខ័ណ្ឌដែលត្រូវជ្រើសអញ្ចឹងទៅបាទការធ្វើតាមចំនួនចូលនិវត្តន៍នេះមានភាពងាយស្រួលបាទភាពងាយស្រួលទាំងអ្នកគ្រប់គ្រងមន្ត្រីទាំងអ្នកធ្វើថវិកាមានភាពងាយស្រួលព្រោះថាយើងដឹងតែចំនួនចូលនិវត្តន៍ប្រមាណយើងរើសមកវិញប៉ុណ្ណោះបាទដូចខ្ញុំជំរាបជូនមិញតែបើក្រសួងពាណិជ្ជកម្មចូលនិវត្តន៍20នាក់យើងរើសមកវិញ20នាក់បាទហើយអ្នកដែលធ្វើផែនការថវិកាក៏ងាយស្រួលដែរព្រោះលុយវានៅដែរព្រោះចេញ20ចូល20បាទចេញ20ចូល20ប៉ុន្តែចំណុចដែលសំខាន់គឺចំពោះក្រសួងដែលគាត់ខ្វះមន្ត្រីគាត់អាចឆ្លើយតបជាមួយតម្រូវការមកបានគាត់ត្រូវការមន្ត្រីអញ្ចឹងបើសិនជាយើងធ្វើតាមចំនួនចូលនិវត្តន៍អ្នកដែលក្រសួងដែលខ្វះមន្ត្រីនៅតែខ្វះមន្ត្រីដែរអញ្ចឹងយើងសម្រាប់អាណត្តិថ្មីនេះគឺយើងមានយើងផ្លាស់ប្ដូរការគិតមុននៃការគិតធ្វើផែនការហ្នឹងបែបថ្មីមកវិញខ្ញុំជម្រាបនៅ slide បន្ទាប់សម្រាប់ slide នេះខ្ញុំចង់បង្ហាញជាតួលេខទេបាទជាតួលេខថាមន្ត្រីការស៊ីវិលតាមឆ្នាំបាទ10ឆ្នាំចុងក្រោយនេះយើងជ្រើសរើសប្រមាណអ្នកតាមឆ្នាំមួយមួយកិច្ចសន្យាជ្រើសរើសប្រមាណអ្នកហើយគ្រូបង្រៀនចុះសន្យាជ្រើសរើសប្រមាណអ្នកតម្លៃនេះឆ្នាំ2024 25 26ជាក្របខ័ណ្ឌគឺយកមាននេះដោយសារដូចខ្ញុំជំរាបជូនអញ្ចឹងថាយើងកែប្រែវិធីសាស្ត្រនៃការគិតទៅលើការធ្វើផែនការហ្នឹងអញ្ចឹងនៅក្នុងអាណត្តិថ្មីនេះចាប់ពីឆ្នាំ2023មកគឺរដ្ឋាភិបាលបានសម្រេចថាចង់រើសក្របខ័ណ្ឌបានតតែវិភាគមុខងារសិនបាទតតែកំណត់មុខតំណែងសិនជំរឿននេះសិនទើបអាចធ្វើផែនការក្របខ័ណ្ឌបានដើម្បីដល់ដំណដល់ចំណុចទី4ដែលចំណុចទី4នៃការរៀបចំធ្វើផែនការទុននោះបានតើយើងធ្វើវិភាគមុខងារសិនតើតែធ្វើបច្ចុប្បន្នភាពជំរឿនបច្ចុប្បន្នភាពរចនាសម្ព័ន្ធជំរឿនមន្ត្រីសិនគឺការកំណត់មុខតំណែងសិនទើបអាចធ្វើផែនការក្របខ័ណ្ឌបានហ្នឹងខ្ញុំដើម្បីយល់រឿងហ្នឹងខ្ញុំគ្រាន់លើកឧទាហរណ៍មួយដើម្បីបងប្អូនងាយស្រួលក្នុងការយល់ខ្ញុំគិតថាទាំងអស់គ្នាប្រហែលជាចូលចិត្តផឹកកាហ្វេទាំងអស់គ្នាបាទតែអ្នកខ្លះក៏ទៅហាងកាហ្វេដើម្បីផឹកអ្នកខ្លះក៏ទៅហាងកាហ្វេដើម្បីមើលគេផឹកបាទមើលគេផឹកព្រោះអ្នកផឹកហ្នឹងការសម្រស់អីចឹងទៅដើម្បីចូលទៅហាងកាហ្វេអញ្ចឹងឧទាហរណ៍ថាបើសិនបើយើងចង់បើកហាងកាហ្វេមួយបាទអញ្ចឹងជាចំណុចទី1គឺថាត្រូវវិភាគមុខងារណាបើហាងកាហ្វេច្បាស់ថាហាងកាហ្វេមិនមែនហាងលក់ស្បែកជើងទេ។ បាទអញ្ចឹងហាងកាហ្វេហាងកាហ្វេបើសិនជាហាងកាហ្វេតូចយើងមិនសូវគិតពីរចនាសម្ព័ន្ធតែបើហាងកាហ្វេធំយើងត្រូវគិតថាតើមានផ្នែក barista អ្នកឆុងកាហ្វេប្រហែលអ្នកបាទផ្នែកឆុងកាហ្វេត្រូវមានផ្នែកឆុងកាហ្វេត្រូវមានផ្នែក front office អត់ដើម្បីមើលម៉ូតូឡានរបស់ភ្ញៀវត្រូវមានផ្នែកអនាម័យអត់ហើយត្រូវមាន manager អត់បាទមាន manager អញ្ចឹងយើងធ្វើការវិភាគថាឥឡូវមុខងារយើងគឺហាងកាហ្វេបាទហាងកាហ្វេបន្តមកទៀតបើសិនបើហាងយើងថ្មីយើងអត់ចាំបាច់ទៅជំរឿនត្រីប៉ុន្តែយើងត្រូវតែកំណត់មុខតំណែងមកគាត់បាទអញ្ចឹងយើងត្រូវគិតថាយើងមានអីគេមិញខ្ញុំជំរាបជូនថាមានគណៈគ្រប់គ្រងហាងកាហ្វេបាទឬ manager ហ្នឹងយើងមានអ្នកឆុងកាហ្វេថាមានគណៈគ្រប់គ្រងម្នាក់ចុះមានអ្នកឆុងកាហ្វេម្នាក់មាន front office ម្នាក់ចុះហាងកាហ្វេយើងទៅបើកថ្មីបាទទៅបើកថ្មីហាងកាហ្វេតូចទៅបើកថ្មីមានបុគ្គលិកតែ3នាក់ទេបាទតែនៅពេលដែលយើងបើកទៅបាទបាទនេះថាយើងកំណត់មុខតំណែងមកគាត់ថាមាន manager មានអ្នកលក់កាហ្វេមាន front office ចឹងយើងត្រូវបញ្ជាក់ថាគាត់ធ្វើការពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានគាត់អ្នកឆុងកាហ្វេត្រូវធ្វើអីខ្លះចឹងទៅបាទអញ្ចឹងយើងបើកហាងកាហ្វេដល់ពេលយើងបើកហើយដំណើរការមួយរយៈកាហ្វេយើងឆ្ងាញ់មានភ្ញៀវចូលកាន់តែច្រើនបើអ្នកឆុងកាហ្វេម្នាក់យើងគិតថាកាហ្វេមួយកែវត្រូវការពេល2នាទីអញ្ចឹងបើភ្ញៀវយើងមកមួយម្ដងមួយម្ដងមិនអីទេបាទម្នាក់អញបានតែបើសិនជាភ្ញៀវយើងមក10នាក់អញ្ចឹងបើ10នាក់កាហ្វេមួយកែវឆុង2នាទីយើងត្រូវការ20នាទីអញ្ចឹងមានអ្នករងចាំខ្ទង់20នាទីបើ20នាទីជាងការគេអត់នៅចាំទេគេទៅហាងថ្មីហើយគេទៅហាងផ្សេងទៀតហើយអញ្ចឹងយើងត្រូវគិតថាការងារវាកើនឡើងទំហំការងារកើនឡើងយើងត្រូវការអ្នកឆុងកាហ្វេម្នាក់ទៀតបាទត្រូវការឆុងកាហ្វេតែបើសិនជាភ្ញៀវកាន់តែច្រើននេះទៀតយើងត្រូវការឆុងកាហ្វេម្នាក់ទៀតអញ្ចឹងត្រូវការឆុងកាហ្វេអ្នកឆុងកាហ្វេ2នាក់អញ្ចឹងកាលណាភ្ញៀវច្រើនយើងត្រូវគិតរឿងអនាម័យបាទយើងត្រូវមានអ្នកអនាម័យម្នាក់ទៀតបាទអញ្ចឹងម្នាក់ទៀតម្នាក់ទៀតហ្នឹងគឺជារឿងដែលយើងត្រូវជ្រើសរើសបន្ថែមទៀតបុគ្គលិកបាទជ្រើសអ្នកអនាម័យម្នាក់ជ្រើសអ្នកឆុងកាហ្វេ2នាក់ឧទាហរណ៍អញ្ចឹងទៅដូចគ្នាក្នុងស្ថាប័នរដ្ឋអញ្ចឹងដែរដូចជំរាបជូនអញ្ចឹងយើងត្រូវដើរតាមជំហានហ្នឹងមិនថាត្រូវវិភាគមុខងារត្រូវធ្វើជំរឿនត្រូវកំណត់មុខតំណែងដើម្បីឈានទៅថាទំហំការងារយើងបានមន្ត្រីយើងមានប៉ុណ្ណាយើងត្រូវការមន្ត្រីប៉ុន្មានអ្នកទៀតដើម្បីរៀបចំធ្វើផែនការនិងការជ្រើសរើសបាទអញ្ចឹងការធ្វើផែនការយើងត្រូវកិច្ចការងារទាំងអស់ហ្នឹងដើម្បីឲ្យការធ្វើផែនការយើងល្អិតល្អន់ឆ្លើយតបជាមួយនឹងតម្រូវការរបស់ក្រសួងស្ថាប័នថ្មីរបស់អង្គភាពថ្មីហើយយើងជ្រើសរើសទៅតាមប្រព័ន្ធនិយមនីតិវិធីប្រតិបត្តិថ្មីដែលធានាគុណាធិបតេយ្យតម្លាភាពយុត្តិធម៌បរិយាបន្ននិងសិទ្ធិភាពហ្នឹងពេលហ្នឹងយើងអាចជ្រើសរើសបានមន្ត្រីដែលមានគុណភាពឬមួយយើងខ្ញុំនិយាយថាមន្ត្រីល្អដែលខ្ញុំប្រើពាក្យថាបើសិនជាយើងមានធនធានមនុស្សល្អគឺកសាងបាននៅភាពរឹងមាំរបស់ស្ថាប័នបាទព្រោះធនធានមនុស្សគឺជាឆ្អឹងខ្នងរបស់ស្ថាប័នដែលជួយដល់ស្ថាប័នដំណើរការទៅមុខនិងដល់សេវាដល់ប្រជាពលរដ្ឋបាទអញ្ចឹងក្នុងផ្នែកទី1ខ្ញុំគិតថាខ្ញុំមានប៉ុណ្ណឹងចម្បែកផ្នែកទី2តកព័ន្ធមួយការកែលម្អការវិវត្តនៃប្រព័ន្ធប្រឡងការវិវត្តនៃប្រព័ន្ធប្រឡងមុននឹងជំរាបជូនថាយើងកែលម្អមិនខ្ញុំចង់ឲ្យអង្គវិធីពិនិត្យមើល slide មួយនេះសិនបាទអញ្ចឹងយើងមើលកាលពីបើក្មេងៗប្រហែលជាដែរមើលទូទស្សន៍សខ្មៅទេសម្រាប់ខ្ញុំ20 30 30ឆ្នាំមុន20ឆ្នាំមុនបាទមើលទូទស្សន៍សខ្មៅមើលទូទស្សន៍សខ្មៅមើលទូទស្សន៍ color មើលទូទស្សន៍ប៉ុន្តែសម្រាប់ឥឡូវខ្ញុំគិតថាប្រហែលជាអត់ទិញទូទស្សន៍ទេបាទក្មេងក្មេងសម័យនេះ Gen Z អីប្រហែលជាទិញទូទស្សន៍តែសុំទិញទូរស័ព្ទជាជាងទិញទូទស្សន៍បាទមិនចង់ទិញទូទស្សន៍ទេបាទហើយអ្វីពុំបីដល់ប្រព័ន្ធpay លុយរបស់យើងអីបង់លុយអីយើងគឺតាមប្រព័ន្ធអេឡិចត្រូនិកទាំងអស់អញ្ចឹងការវិវត្តនៃតម្រូវការរបស់សង្គមជាមួយនឹងការវិវត្តនៃបច្ចេកវិទ្យារដ្ឋបាលសាធារណៈក៏ឆ្លៀតឱកាសក្នុងការយកបច្ចេកវិទ្យាមកដើម្បីលើកកែលម្អការងារនិងលើកកម្ពស់ការផ្ដល់សេវាផងដែរពាក់ព័ន្ធជារឿងនេះពាក់ព័ន្ធនឹងការកែលម្អការប្រឡងគឺខ្ញុំនិយាយតែចំណុចចាប់ដើមដំបូងទេគឺពាក់ព័ន្ធជាមួយការប្រកាសជ្រើសរើសហើយនិងការដាក់ពាក្យដែលឡែកនីតិវិធីនេះដំណើរការលម្អិតនៅក្នុងការងារប្រឡងគឺវាគ្មិនបន្តគាត់អាចនឹងបញ្ជាក់បន្ថែមទៀតបាទយើងមើលកាលពីមុនក្រសួងស្ថាប័នគាត់ប្រឡងខ្លួនឯងបាទអង្គខ្លួនឯងរៀងរៀងខ្លួនខ្លួនឯងរៀងខ្លួនពេលខ្លះគាត់ប្រកាសព័ត៌មានអត់បានកាលនោះបណ្ដាញសង្គមអីក៏មិនទៅទំនើបអីបានដែរតែគាត់ផ្សាយនៅមុខក្រសួងគាត់ទៅបិទផ្សាយមុខក្រសួងគាត់ទៅអញ្ចឹងអ្នកណាជីកឆ្លងកាត់ណាឃើញទៅក៏មើលឃើញទៅហើយឬមួយក៏ស្គាល់តាមរយៈការផ្ដល់ព័ត៌មានទៅវិញគ្នាទៅវិញទៅមកបាទហើយការប្រឡងដូចជាបញ្ជូននេះគឺតាមចំនួនចូលនិវត្តន៍បាទតាមចំនួនចូលនិវត្តន៍មិនតាមតម្រូវការស្ថានភាពជាក់ស្ដែងទេហើយការទិញតំងគឺទិញក្រដាសបាទទៅទិញផ្ទាល់ទិញផ្ទាល់ហើយដាក់ពាក្យនៅកន្លែងផ្ទាល់ដែរបាទអញ្ចឹងធ្លាប់មានរឿងគឺនិយាយថាតំងទិញអត់ដែរបានបាទតំងទិញអត់ដែរបានព្រោះម្នាក់នោះគាត់ចង់ទិញតំងដើម្បីប្រឡងគាត់ធ្វើការនៅក្រុមហ៊ុនឯកជនមកដែលចេញពីធ្វើការគាត់ទៅដល់កន្លែងគេលក់តំងគេថាផុតម៉ោងធ្វើការហើយបាទអញ្ចឹងចាំមកស្អែកទៀតទៅបងអូនបាទអញ្ អញ្ចឹងស្អែកឡើងគាត់ទៅម្ដងទៀតទៅទិញដំងគេថាដំងអស់បាត់ហើយហាក់មិនមកអស់អញ្ចឹងព្រោះមួយថ្ងៃលក់តែ20ទេរដងមិនដែលមានអ្នកមកទិញលើសពី20ផងថ្ងៃហ្នឹងលក់20បងឯងអ្នក21អស់ដំងទៀតបាទអញ្ចឹងចាំស្អែកមកស្អែកទៅម្ដងទៀតក្លោះបាត់បាទក្លោះបាត់អញ្ចឹងដំងទិញអត់បានបាទដំងទិញអត់បានអញ្ចឹងហើយយើងមើលឃើញចំណុចនិយាយថាហើយឯកសារដែលត្រូវដាក់ពានវាច្រើនកាលនោះចង់10ឯកសារចង់10ឯកសារយើងគិតមើលឯកសារទៅបញ្ជាក់ égaliser មកទទួលខុសត្រូវតាមច្បាប់ណាទៅបញ្ជាក់នៅស្ថាប័ននេះផងស្ថាប័នបាទធ្វើដំណើរទៅចំណាយលុយផ្សេងៗទៀតអញ្ចឹងសម្រាប់ការកែលម្អរបស់យើងគឺយើងហ្វាក់ហ្វាជាសាធារណៈសម្រាប់ក្រោយពេលកែលម្អយើងមិននេះថាម៉េចបានថាយើងរៀបចំប្រព័ន្ធមួយយើងហ្វាក់ហ្វាយការប្រឡងជាសាធារណៈដាក់ពាក្យតាមប្រព័ន្ធអនឡាញហើយរៀបចំដោយដឹកនាំដោយក្រសួងមុខងារសាធារណៈតែមួយទេដែលមានស្ថាប័នផ្សេងទៀតដែលចូលរួមមានក្រសួងសេដ្ឋកិច្ចអង្គភាពចាំងពើរលួយរួមទាំងស្ថាប័នសម័យដឹកណៃដែលត្រូវការក្របខ័ណ្ឌចូលរួមហើយយើងបង្កើតជាស្តង់ដាររួមមួយបាទអញ្ចឹងអ្នកណាដែលចង់ត្រូវការប្រឡងគឺតាមរយៈប្រភពក្រសួងមុខងារសាធារណៈបាទអញ្ចឹងការប្រកាសយើងប្រកាសជ្រើសរើសនឹងដាក់ពាក្យអនឡាញបាទដាក់ពាក្យអនឡាញអញ្ចឹងចំណេញពេលវេលាបាទអត់ចាំបាច់មកផ្ទាល់ទេចំណេញពេលវេលាចំណេញថវិកាការហ្វឹកហ្វាយគឺនៅលើបណ្ដាញសង្គមគេអាច share បានតទៀតបានច្រើនរួមទាំងការដាក់ពាក្យ30ថ្ងៃគឺដូចពីមុនដែរប៉ុន្តែបើយើងគិតពីរយៈពេលម៉ោងដែលខ្ញុំធ្វើការកណនាលើ screen នេះគឺខុសគ្នាកាលពីមុនដាក់ពាក្យ30ថ្ងៃប៉ុន្តែមានរយៈពេលគឺគិតជាម៉ោង176ម៉ោងតែបើឥឡូវ30ថ្ងៃមានរយៈពេល720ម៉ោងមូលហេតុអីព្រោះយើងដាក់ពាក្យអនឡាញអញ្ចឹងម៉ាស៊ីននេះវាអនឡាញ24ម៉ោងបាទអនឡាញ24ម៉ោង30ថ្ងៃទល់30ថ្ងៃការដាក់ពាក្យប្រឡងប្រហែលថ្ងៃមុនមានគេលើកឡើងថាដាក់ពាក្យមុនអត់ប្រកាសប្រឡងមុនចូលឆ្នាំប្រកាសជ្រើសរើសមុនចូលឆ្នាំមកអញ្ចឹងតែមុតយើងអត់ប្រកាន់រឿងចូលឆ្នាំថ្ងៃជប់សម្រាប់អីទេគឺយើងរាប់30ថ្ងៃតែម្ដងអញ្ចឹងបេក្ខជនគាត់អាចទៅលេងសង្ក្រាននៅវត្តភ្នំដើរមកមើលក្បួននឹងហែនឹងមាត់ទលេតនេបាទដាក់ពាក្យអនឡាញតែមួយផ្លេតបាទហើយឯកសារដែលតម្រូវគឺតិចជាងមុនកាលមុនហើយ10ប្រភេទដល់ឥឡូវយើងត្រូវការតែ3ប្រភេទទេអត្តសញ្ញាណប័ណ្ណរូបថតរបស់ខ្លួនឯងហើយនឹងសញ្ញាបត្រត្រូវការតែ3ប្រភេទងាយស្រួលដឹងថាមានស្រាប់បាទដឹងថាមានស្រាប់បាទហើយកិច្ចការងារប្រឡងតាមនិយមនីតិប្រតិបត្តិធានាសុក្រិតភាពនិងលទ្ធផលលឿនច្បាស់លាស់ល្អបាទ ចាឯកឧត្តមនៅសល់ពេលជាង3នាទី ចប់ចប់លទ្ធផលចំពោះការអនុវត្តការងារប្រឡងកន្លងមកតាមនិយមនីតិប្រតិបត្តិគឺយើងអនុវត្តបានដូចខ្លឹមសារបើកវេទិកាអញ្ចឹងគឺយើងបានអនុវត្ត53លើក10ក្រសួងស្ថាប័នហើយនឹងការប្រកាសជ្រើសរើសក្របខ័ណ្ឌហ្នឹងមាន8751កន្លែងដែលយើងប្រកាសជ្រើសរើសហើយមានតាក់ទាញបេក្ខជនចូលរួមដាក់ពាក្យបាន29ម៉ឺននាក់បាទលេខ29ម៉ឺននាក់នេះគឺលេខធំដែលមានអត្ថន័យថាអ្នកចូលរួមដាក់ពាក្យ29នាក់គឺជាយុវជនណាមិនមែនយុវចាស់ទេបាទយុវជន29ម៉ឺននាក់បាទនៅក្នុងហ្នឹងអញ្ចឹងគាត់លះបង់កំបិតដើម្បីមិនទៅស្ដាប់ធម៌មកលះបង់កំបិតដើម្បីកាន់វិភៅលះបង់កំបិតដើម្បីកាន់វិភៅរៀនសូត្រ29ម៉ឺននាក់បាទ29ម៉ឺននាក់ខិតខំរៀនសូត្រកាន់វិភៅហើយបើយើងមើលលេខ29នាក់យុវជនបើយើងគិតពីគ្រួសារមកគាត់អ្នកពាក់ព័ន្ធមកគាត់ទៀតឪពុកម្ដាយ2នាក់ទៀតឥឡូវយើងគិតថាលេខនេះឡើងទៅ30ម៉ឺនចុះគុណនឹងឪពុកម្ដាយ2នាក់ទៀតវា60ម៉ឺននាក់30គុណនឹង2 60ម៉ឺននាក់ដែលអ្នកពាក់ព័ន្ធក្នុងរយៈពេល2ឆ្នាំគឺយើង involve អ្នកចូលរួមបាន60ម៉ឺននាក់យ៉ាងតិចហើយការងារប្រឡងហ្នឹងគឺអ្នកដឹកនាំក្រសួងមុខងារឋានៈជាពិសេសឧត្តមឧបនាយករដ្ឋមន្ត្រីលោកតែងតែយកចិត្តទុកដាក់និងធ្វើការកែលម្អជាប្រចាំដើម្បីទាក់ទាញចំនួនទឹកចិត្តថែមទៀតចំពោះការងារប្រឡងការប្រឡងបច្ចុប្បន្នដែលក្រសួងមុខអ្នកកំពុងផ្សាយហើយមិនទាន់បិទពាក្យបាទមិនទាន់បិទពាក្យអាចដាក់ពាក្យអនឡាញបានគឺក្រសួងយុត្តិធម៌ក្រសួងការបរទេសនិងកិច្ចការព្រំដែនហើយនឹងយើងនឹងរៀបចំប្រឡងសម្រាប់គ្រូហើយនឹងអាចថាខាងពេទ្យក៏យើងប្រឡងដែរអញ្ចឹងអ្នកដែលមានសញ្ញាបត្រត្រៀមអ្នកចប់ឆ្លាញ់អាជីពគ្រូឬមួយក៏ពេទ្យគឺត្រៀមខ្លួនដើម្បីដាក់ពាក្យបាទអញ្ចឹងដាក់ពាក្យប្រភពគឺដូចខ្ញុំជម្រាបជូនហ្នឹងគឺបណ្ដាញសង្គមក្រសួងមុខងារសាធារណៈតាម Facebook ឬមួយក៏ Telegram slide ចុងក្រោយអញ្ចឹងបើយើងប្រកាសចង់ឲ្យគេចូលរួមចូលក្របខ័ណ្ឌរដ្ឋឬមួយធ្វើការងាររដ្ឋខ្ញុំគិតថាយើងត្រូវប្រាប់គេថាមានអីខ្លះបាទមានអីខ្លះអញ្ចឹងនៅផ្ទាំងខាងឆ្វេងយើងជំរាបជូនថាវិវត្តអបបរមាឆ្នាំ2026អបបរមាបានន័យថាចូលយ៉ាងតិចប៉ុណ្ណឹងអាចឡើងជាងនឹងទៀតបាទអបរមាបានចូលប៉ុណ្ណឹងអញ្ចឹងបើសិនជាក្របខ័ណ្ឌរដ្ឋបាលទូទៅជាក្របខ័ណ្ឌគឺ1លាន36ម៉ឺន39ម៉ឺនបាទវាល្បាក់នឹង350ដុល្លារសម្រាប់គ្រូនិងសុខាភិបាលគឺផាកលា1លាន49ម៉ឺនច្រើនជាងរដ្ឋបាលហើយមន្ត្រីចលនា79ម៉ឺន។ គ្រូបង្រៀនជាប់កិច្ចសន្យា1លាន19ម៉ឺនបាទហើយនឹងគ្រូបង្រៀនកាត់ពេជ្រមន្ត្រីតាមកិច្ចព្រមព្រៀងដែលយើងប្រឡងកន្លងមកហ្នឹងទីបំផុតគឺ1លានកន្លះបាទត្រង់ចំណុចនេះខ្ញុំចង់បង្ហាញជូនព្រោះដោយសារតែមានវាគ្មិនខ្លះគាត់អត់បានតាមដានព័ត៌មានបច្ចុប្បន្នភាពគាត់គិតថាបែគ្រូកិច្ចសន្យាហ្នឹងនៅតែ50ម៉ឺននេះឬមួយក៏60ម៉ឺននេះអញ្ចឹងហើយបានត្រូវបញ្ជាក់តួលេខហ្នឹងថាបច្ចុប្បន្នគឺវិវត្តអបបរមារបស់យើងគឺប៉ុណ្ណឹងឆ្នាំ2026ប៉ុន្តែសម្រាប់មន្ត្រីក្របខ័ណ្ឌពេលដែលចូលហើយគឺអាចឡើងថ្នាក់ឡើងអីទៀតលុយវាឡើងទៅតាមហ្នឹងឬមួយក៏មានតំណែងវាឡើងទៅតាមហ្នឹងទៀតបាទអញ្ចឹងក្រៅពីវិវត្តដែលជាចំណុចគួរប្រជែងជាមួយវិស័យទុនយើងមានប្រាក់ឧបត្ថម្ភផ្សេងទៀតមានរបបសន្តិសុខសង្គមបាទហានិភ័យការងារសុខភាពរបបសធនហើយសម្រាប់មន្ត្រីរាជការស៊ីវិលមុននឹងចូលនិវត្តន៍គឺយើងឲ្យលុយមកកញ្ចប់អាចថា8ខែនឹងជាមួយនឹងគុណនឹង8ខែ8ខែនៃវិវត្តរបស់គាត់ហើយនឹងឱកាសទទួលបានការបណ្ដុះបណ្ដាលក្នុងក្រៅប្រទេសអាចទទួលបានការតែងតាំងដោយព្រះមហាក្សត្រដោយព្រះរាជក្រឹត្យអនុក្រឹត្យដោយនាយករដ្ឋមន្ត្រីប្រកាសឬមួយក៏ដីកាបាទហើយអាចទទួលបានឱកាសផ្សេងៗទៀតគ្រឿងអេសរៈយុជាដើមអញ្ចឹងយើងមុននឹងបញ្ចប់ខ្ញុំចង់ជំរាបជូនថាប្រាក់ខែសំខាន់ហើយបាទប្រាក់ខែសំខាន់ហើយប៉ុន្តែពេលខ្លះគេថាកុំយកលុយទៅទិញមនុស្សបាទកុំយកលុយទិញមនុស្សមនុស្សមិនអាចវាតម្លៃជាប្រាក់ខែបានទេអ្នករាជការក៏អញ្ចឹងដែរកុំយកតម្លៃប្រាក់ខែឬមួយលុយមកវាតម្លៃអ្នករាជការអ្នករាជការមានកិត្តិយសរបស់គេគឺកិត្តិយសដែលមិនអាចកាត់ថ្លៃបានគឺកិត្តិយសដែលលះបង់ដើម្បីបម្រើជាតិបាទខ្ញុំមានប៉ុណ្ណឹងសូមអរគុណ។